កោះកុងចេញពីពេជ្រនិលមកពីកើតមកនៅខាងបងណា ខ្ញុំបងប្អូនអរគ្នាឥឡូវដំណើរ trip ចំនួន2យប់2ថ្ងៃរបស់ពួកខ្ញុំពីអ្នកមិត្តភក្តិខ្ញុំអញ្ចឹងណាប្រុសភាលោកធ្វើដំណើរមកវាមានផ្លូវពិបាកផ្លូវអីពិបាកជាងមែនតើដោយសារយើងធ្វើផ្លូវកាត់ហើយមកធ្វើដំណើរពីកំពង់ស្ពឺយើងទៅដល់កោះកុងវាចំនួន5ម៉ោងជាងណាយូរដែរដោយសារយើងជិះឈប់ខ្លះដោយសារក្តៅតោក្តៅពេលទៅដល់មកសប្បាយមែនតើមើលឆ្នៃអីធម្មជាតិចុយ amazing មកទៅដល់មានអារម្មណ៍ធូរស្បើយ ប្រឈមនឹងការ បាក់ បិទ ចិត្តអីទៅលេងកោះកុងកាត់ចិត្តធំចិត្តចោលកាអែមមកបងប្អូនគ្នាបើលោកវិញបើនិយាយលោកជាងខ្សៀងមកអែមទៅកែបអត់មានអញ្ចឹងទេអត់ស្អាតធ្លាប់ទៅលេង កយមក ខាងឆ្នាំទៅបោះតង់មកកែបតែអត់សប្បាយដល់មកកោះកុងមកអែមមកនិយាយពីធំជាតិអែមហើយយប់ឡើងចាប់ក្តាមចាប់អីអញ្ចឹងណាគ្រឿងសមុទ្រខ្វាយគេក្តាមអី តែខ្ញុំអត់សូវហ៊ានចុះរឿរសារវាលោកខ្លាំងពេកអញ្ចឹងយប់ឡើងដើរចាប់ដៃយកមកធ្វើមកធ្វើអីចឹងណាហើយក៏ដើរសេលេងតាមឆ្នេរនៅពីនេះអន្តសារគេអត់សូវមានលេងឆ្នេរហ្នឹងឆ្នេរគេអត់ទាន់អភិវឌ្ឍអ្វីណាមួយទឹកដីហ្នឹងទឹកដីកោះកុងចិនគេកាន់កាប់ចឹងគេបិទផ្លូវគេបិទអីមានសន្តិសុខយាមកាមហើយក៏ធ្វើដំណើរមកស្ទូចទូចត្រីមួយមិត្តភក្តិខ្ញុំអញ្ចឹងមករកគប់បានខ្សែអញ្ចឹងណាហើយផ្លូវបាក់ រីប ជួយ រសជាតិឆ្ងាញ់លើសពីត្រា ញ៉ាំផ្លូវ ធម្មតា ផ្លូវនិយាយពីវេទនាដំណើរទ្រីបសែនវេទនាផ្លូវដូចព្រែកហ្នឹងអូនោះនេះមកធ្វើដំណើរមកចិត្តដល់អញ្ចឹងទៅក៏ជិះស្រួលហើយលទ្ធផលនេះបានត្រី 5គីឡូជាង តែបងប្អូនត្រីកពតគេថាហូបពុលយ៉ាងណាតែខ្ញុំហូបអត់អីមួយមិត្តភក្តិខ្ញុំអានេះប្រភេទអាហូបបានអញ្ចឹងណាប្រហែលជាចូល3 4គីឡូដែរបោះតង់មកអីមកអែមតំបន់នេះស្អាតហ្មង